ឯដាំហ៊ុនម៉ាណែតបានបង្ហាញក្តីសង្ឃឹមពីការពង្រឹងនិងពង្រីកទំនាក់ទំនងរវាងកងទ័ពជើងគោកម្ពុជានិងកូរ៉េខាងត្បូង ប្រាសាទទឹកស្ដេចប្រាសាទច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែសម្ដេចលេខ1លោកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកបានបង្ហាញក្តីសង្ឃឹមអំពីការពង្រឹងនិងពង្រីកទំនាក់ទំនងរវាងកងទ័ពជើងគោកកម្ពុជាជាមួយកងទ័ពជើងគោកកូរ៉េខាងត្បូងការបង្ហាញក្តីសង្ឃឹមពីការពង្រឹងនិងពង្រីកទំនាក់ទំនងនេះបានធ្វើឡើងនៅក្នុងជំនួបរវាងលោក
ការបោះសម្អាតមីននិងសុខាភិបាលជាដើមចំពោះកិច្ចសហប្រតិបត្តិការផ្នែកយោធាដោយដែលកងទ័ពជើងគោកនៃប្រទេសទាំងពីរបានខិតខំអនុវត្តកិច្ចការជាច្រើននិងសម្រេចបាននូវសមិទ្ធផលជាផ្លែផ្កាកន្លងមកនេះលោកក៏បានបង្ហាញក្តីសង្ឃឹមផងដែរថាជាមួយនឹងការគាំទ្ររបស់ស្ថានទូតនិងកាយឡៃអនុវត្តយោធាកូរ៉េនៅកម្ពុជាទំនាក់ទំនងកម្រិតកងទ័ពជើងគោកនឹងត្រូវបានពង្រឹងនិងពង្រីកកាន់តែប្រសើរឡើងថែមទៀតជាពិសេសការបង្កើតទំនាក់ទ
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cools.